ដែលធ្វើយើងគ្រប់គ្នារំភើបពន់ពេកសកម្មភាពសប្បាយសប្បាយបង្ហាញពីក្តីស្រឡាញ់ក្រោមជំនោរត្រជាក់បង្កើតជាអារម្មណ៍ដ៏រីករាយមិនអាចពណ៌នាបានគឺជាការផ្តល់ជូនជាពិសេសពីមហាព្រឹត្តិការណ៍ប្រគំតន្ត្រីហ្គេនស្បឺគឺមកគ្រីស្មាស់ហុនសឺថ្ងៃដែលគ្រប់គ្នាទន្ទឹងរង់ចាំ ជាថ្ងៃដ៏រំភើបបង្ហាញឲ្យអស់នៅអ្វីដែលជាអារម្មណ៍ដ៏អស្ចារ្យជួបជាមួយកម្ពុជាតារាចម្រៀងក្នុងដួងចិត្តជួបជាមួយឈ្មោះព្រាបសវ័នជួបមីនីភ្យំបៃសាភីជួបមួយឈ្មោះបាទលីរតនាទីខ្ញុំរ៉េសូសាណាជួបជាមួយឈ្មោះបាទគង់ចម្រើនជួបជាមួយឈ្មោះបាទចាន់កូមែនអ៊ំផ្លិចណាត់ជួបគ្នាក្នុងថ្ងៃដ៏ពិសេសនេះនៅថ្ងៃពុទ្ធទី23ខែធ្នូឆ្នាំ2019នេះនៅខាងមុខតាមមហោស្រពកោះពេជ្ររាជធានីភ្
ចាប់ពីម៉ោង 8យប់រហូតដល់ចប់កម្មវិធី Ganzberg Super Christmas Concert នាំមកជូនជាពិសេសតែមួយគត់ដល់ក្រាបៀ Ganzberg